ចាសសូមជម្រាបសួរអស់លោកអ្នកនាងស្វាគមន៍មកកាន់ Channel YouTube MTT នៅពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅព័ត៌មានមួយចាសដែលតកតងទៅនឹងចាសអ្នកនាងសុគន្ធនីសាចាសដែលក៏ទទួលបានការសរសើរក្រោយពីបង្ហើបនៅសំនៀងចាសបាត់ទុកស្រីប្តីព្រាត់ចាសប៉ុន្តែអស់អ្នកដែលសរសើរនេះគឺគិតតែរត់តែអស់ចាសតែនោះគឺសម្ដេចតេជោហ៊ុនសែនតែម្ដងចាសចាសចាសសម្ដេចតេជោហ៊ុនសែនគឺពលពាកសរសើរសុគន្ធនីសាក្រោយនាងបង្ហើបសំនៀងបាត់ទុកស្រីប្តីព្រាត់កាលពីម្សិលមិញនេះកម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងសុគន្ធនីសាត្រូវបានអញ្ជើញឲ្យចូលរួមកម្មវិធីចម្រៀងគ្រួសារមួយចាគ្រួសារខ្មែរក្នុងនោះដែរគេសង្កេតឃើញថាអ្នកនាងសុគន្ធនីសាបានបកស្រាយនៅបទចម្រៀងជាច្រើនដូចជាបទទុកស្រីប្តីព្រាត់បទស្ពានសាងស្នេហ៍បទចំការសំរោងនិងបទមាដែរដៃ100ចំណាំមិញសម្រាប់កម្មវិធីយប់មិញនេះដែរអ្វីដែលរត់តែពិសេសនឹងគួរឲ្យរំភើបសម្រាប់តារាចម្រៀងរុកស្រស់អ្នកនាងសុគន្ធនីសាគណៈពេលដែលនាងបង្ហើសំនៀងនៅបទចាទុកស្រីប្តីព្រាត់ស្រាប់តែសម្ដេចតេជោហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានពោលពាក្យសរសើរថាអ្នកនាងសុគន្ធនីសាពិតជាបកស្រាយបទចម្រៀងមួយបទនេះបានយ៉ាងល្អនិងពិរោះយ៉ាងណាក្តីទាំងនេះគឺពិតជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយសម្រាប់អ្នកនាងសុគន្ធនីសាព្រោះមិននឹកស្មានថានាងបកស្រាយនៅបទចម្រៀងមួយបទនេះធ្វើឲ្យសម្ដេចពេញចិត្តនិងពោលពាក្យសរសើររូបនាងតាមរយៈការ live ផ្ទាល់កម្មវិធីជប់មិញនេះដែរចាអញ្ចឹងគឺគាត់បកស្រាយនៅបទចម្រៀងនេះបានពិរោះចាទុកស្រីប្តីព្រាត់ចាហើយបទនេះក៏មានអត្ថន័យជ្រាលជ្រៅផងដែរចាសម្រាប់ចាគូស្វាមីភរិយាចាចាសអញ្ចឹងឥឡូវនេះដែរសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាសហើយព័ត៌មាននេះដែរគឺដាក់ចំណងជើងថាទីបំផុតដឹងមូលហេតុពិតប្រាកដនៅពីក្រោយការស្លាប់របស់គូដណ្ដឹងតារាស្រីចាសស៊ូស៊ីហើយចាសអញ្ចឹងនេះគឺជាទាក់ទងទៅនឹងតារាថៃចាសដោយទីលោកអ្នកបានជ្រាបម្ដងរួចមកហើយពីដំណឹងដ៏សោកសៅមួយសម្រាប់តារាស្រីកញ្ញាស៊ូស៊ីដែលត្រូវបានគូដណ្ដឹងរបស់ខ្លួនគឺលោកចាគ្រីស្តូហ្វឺបានបាត់បង់ជីវិតនៅថ្ងៃ18ខែមករាឆ្នាំ2019ដែលទើបតែកន្លងទៅថ្មីថ្មីនេះចំពោះដំណឹងនេះដែរគឺបានធ្វើឲ្យមិត្តរួមសិល្បៈនិងអ្នកគាំទ្រជាច្រើនបានចូលរួមរំលែកទុក្ខនិងចង់ដឹងពីមូលហេតុនៃការស្លាប់ទីបំផុតនៅថ្ងៃទី28មករាចាស់មិត្តភក្តិជិតស្និទ្ធរបស់ស៊ូស៊ីគឺតារាសម្ដែងស្រីអារិនយុទ្ធដាតចាយុទ្ធដាតាបានចេញមុខមកបកស្រាយពីការពិតចំនួននាងដែលចង់តាមបទសម្ភាសជាមួយនឹងអារិនបានរៀបរាប់យ៉ាងដូចនោះថាលោកគ្រីស្តូហ្វឺគឺបានបញ្ចប់ជីវិតរបស់លោកដោយការធ្វើអត្តឃាតហើយនេះមិនមែនជាលើកទី1នោះទេដែលលោកព្យាយាមធ្វើអត្តឃាតមូលហេតុដែលឈានដល់ការធ្វើអត្តឃាតនេះក៏ព្រោះតែខ្លួនលោកផ្ទាល់គឺមានជំងឺបាក់ទឹកចិត្តដែលបណ្ដាលមកពីការរងសម្ពាធពីការងារអេវរីនបានរៀបរាប់បន្ថែមទៀតថារយៈពេលកន្លងមកស៊ូស៊ីតែងតែនៅក្បែរនិងលើកទឹកចិត្តគូដណ្ដឹងរបស់ខ្លួនជានិច្ចស៊ូស៊ីនិងគ្រីស្តូហ្វឺគឺបានរស់នៅជាមួយគ្នានៅឯខេត្តឈៀងម៉ៃព្រោះពួកគេកំពុងមានគម្រោងរៀបការបន្ទាប់ពីជួបរឿងដ៏សោកសៅនេះគឺស៊ូស៊ីបានធ្វើចិត្តមិនទាន់បាននោះទេរឿងបែបនេះគ្មានអ្នកណាម្នាក់ចង់កើតឡើងនោះទេតែពេលនេះរឿងដែលសំខាន់បំផុតគឺការផ្ដល់កម្លាំងចិត្តដល់ស៊ូស៊ីចាអញ្ចឹងតារាស្រីចានៅក្នុងរឿងបបេសន្ធវេសចាគូដណ្ដឹងរបស់គាត់ហ្នឹងគឺបានធ្វើអត្តឃាតចាដោយសារតែជំងឺបាក់ទឹកចិត្តចាអញ្ចឹងឥឡូវនេះដែរសូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះចាហើយរកនាងខ្ញុំនឹងកិច្ចខំរីរកនៅព័ត៌មានថ្មីថ្មីផ្លាយដើម្បីជម្រាបជូនទៅដល់អស់លោកនាងជាបន្តទៀតអរគុណចំពោះការតាមដានស្ដាប់ក៏ដូចជាទស្សនារបស់អស់លោកនាងចាហើយជួបជាមួយនឹងរឿងខ្ញុំនៅវីដេអូក្រោយៗសូមកុំភ្លេចចុច Subscribe ចានឹងរកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានចំណេះដឹងក៏ដូចជាសិល្បៈកំសាន្តផ្សេងៗចាសូមអរគុណសូមជម្រាបលា